អន្តរជាតិជ័យឯកស្រាសំពិសេសទឹកទី3 Round 3
ីជំនឿប្រាំទឹកចាំក្រុមប្រាំរូបបាទប្រឡងជ័យជំនឿឈ្នះចាញ់ដោយឯកច្ឆ័ន្ទជ័យ